ជម្រាបសួរប្រិមិត្តដែលកំពុងតែទស្សនានៅ video ព័ត៌មានរបស់ channel TVC HD ជាទីមេត្រីគណៈពេលនេះយើងមានព័ត៌មានមួយទៀតហើយបាទព័ត៌មាននេះមានចំណងជើងថាតារាស្រីស្អាត បន្ទាប់បីជាម្នាក់ៗនៅទំនុំផ្សេងគ្នាក៏ប៉ុន្តែសម្ព័ន្ធភាពនៅខាងក្រៅវិញឃើញថាធ្វើឲ្យគេចាប់អារម្មណ៍តារាស្រីបៃដួងដែលធ្លាប់ជាដៃគូសម្ដែងរបស់ប្រុសស្អាតជ័យសវត្ថិគឺចែមស្រីលក្ខ ជ័យសវត្ថិនឹងហិនលីដាចាប់ដៃគូចម្រៀងតាំងពីប្រឡងចម្រៀងនៅអប្សរាផ្កាយរះក្នុងសួនក្រោយពីដឹកដៃគ្នាសម្ដែងតាមឆាកធ្វើឲ្យគេស្គាល់កាន់តែច្បាស់ជាមួយនឹងចែមស្រីលក្ខសវត្ថិក៏ខ្លាយទៅជាដៃគូចម្រៀងដ៏ពូកែម្នាក់ដែរហើយធ្លាប់សម្ដែងតាមឆាកផ្សេងៗនិងនិយាយអំពីការអប់រំទៅតាមរោងចក្រ ដោយនាំគ្នាហោះទៅច្រៀងនៅប្រទេសកូរ៉េទទួលបានការគាំទ្រយ៉ាងខ្លាំងរហូតខ្លាយជាដៃគូចម្រៀងដ៏ល្អម្នាក់តារាចម្រៀងឈរលើភាពលេចធ្លោនៅសាន់ដេជ័យសវត្ថិលើកឡើងថាទាំង បាទប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះទើបតែនឹងបានស្ដាប់ក៏ដូចជាទស្សនានៅព័ត៌មានមួយដែលមានចំណងជើងថាតារាស្រីស្អាតបៃដួងធ្វើឲ្យជ័យសវត្ថិពិបាកជ្រើសរើសបន្តិចទៀតខ្ញុំបាទមានព័ត៌មានថ្មីទៀតហើយបាទសូមអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តយើងចំពោះ Channel TVC HD